đừng để chơi vô rắc cầm sàn đừng ta từ
จิตดอกปีจิ้งน้ำเน่าตะไฮตะตาไอ้น่ายอดบาดลูกครูกองตอบระบอกยืนบานเรียบจำรู้จะรอให้หรือไงน้องบาดขยมบาดเตรียมรู้เอาให้คือยังยกแต่ตบใส่ปนนกตามกาตรงตุกนั่นลูกครูอ๋อรอให้บอกจะจิ้งดำนายเลยนี่หรือนั่งให้โอนบ้าปีวิลีบองให้นะนี่สนามเหยียบบาระบัวได้ปองตายดักตามขลวนปองตามเรียบจำจุนบองสับกรบเอาให้ฮึรอยเปรมินกะลยกขนองนกอบองตายไปตัวเพรกิจจิงเพื่อสักสังเกียมจินิกแฟนโอนจ้าบองปันเพื่อแต่ละกรรมบ่มบ้าชิดอย่างนี้กู้เจียกิจแต่ยุบมุ้ยดอกทุ่มทิ้งนะโอนจ้าสมบองประหยัดประยายนะเพราะโอนลิขิตสบัดจำไรนุพลังปุกกายนั่นนะบองมันไอเตโอนมันไอเตแฟนโอนนึกจะโจแทรตาคลุนปราณออยบ้านสกจ้อนน่ะกมปุยบารมดอกบองไอโอนจ้าบองที่เมตตัวดอกคลังปุกายทรอบเมียนสนาใดขนงสังเกรียมกาปีประติจิตทมทมโดยเจียวิ้ยกำจับกองตัวประจายเตรียมจังปีนกอกาปีประมาณชนำมนนี่นึงบังกราบจนขบัดจิตชั่วบันไลกองจักจิตดามปนตายรอยเปลได้บองจังเตอร์ทเวสักโอนตายกิดดาสกตุกระบาบองจินิกนะอ่าอ่าแม่นให้โอนกุมกิดฉันปีโอนแสนสับขนองบับเห็ดกาปีปฏิจิตมีตะภูมิคือเชี่ยมาห้ากิดแต่ยุหงดาวทุ่มนะแม่นเปี้ยโอนเนาะไอ้น้ายอดมาบำรายครูไอ้ไอ้ดัดดอลเหม็นแซนนะมาส้มลูกจุ่มเตียวก้มบารมไอ้ซอกประปนสำลันจ้าบองบองเลี้ยอุ่นสันให้นะอุ่นนะจ้าตรงบองประกอบแต่จุกใจนึ่งใส่กระดิสกนะบองในเจ้าไอ้ปานสกอุ่นนะบองเลี้ยสันให้อุ่นจ้าจ้าคลุนไอ้ค่ะเพื่อสมรายริจีทริจมันอยู่มันชักยืนหนึ่งบานจีสนักกรองริจเนื้อเลือนาจะกัมพูชีแตงมูลมันข้านโยที่ระบายบานจอ
ណាទៅលោកអុកញ៉ាពិភាកូនណាថ្លៃសេះយើងបញ្ជាឲ្យធ្វើការរៃអង្គាស្បៀងនិងកែនពលសឹកនោះតើបានលទ្ធផលយ៉ាងណាដែរកូនណាថ្លៃសេះទូលព្រះបង្គំបានបំពេញព្រះរាជបំណងរបស់ព្រះអង្គប្រកបដោយជោគជ័យយ៉ាងប្រសើរល្អព្រោះទូលព្រះបង្គំបានចាត់ឲ្យមនុស្សដើរឃោសនាបញ្ចុះបញ្ចូលប្រជារាស្ត្រថាព្រះសម្ដែងរាជជាធិរាជចេះមុនគេថាអាចហៅទឹកភ្លៀងបានអើប្រសាណាប្រសាណាណែអស់លោកទាំងអស់គ្នាគូណាប្លែកសែនបន្ទាយដែលយើងកំពុងសាងនៅភូមិស្វាយអំពីក្នុងដែនមឿងកំពង់ហាវនេះពុំទាន់រួចរាល់ទេប៉ុន្តែយើងសូមឲ្យឈ្មោះបន្ទាយនគររស់ទីនេះហើយជាវាំងរបស់យើងដូច្នេះចូលអស់លោកផ្សព្វផ្សាយដល់ប្រជារាស្ត្រឲ្យហៅតាមឮទេកូនអើយបើកអើលោកអុកញ៉ាពិភាតោងខិតខំកែនពលសឹកបន្ថែមទៀតកុំបន្ធូរដៃឲ្យសោះព្រោះនៅរដូវខាងមុខនេះយើងត្រូវលើកទ័ពទៅឡោមវាំងរបស់ព្រះជ័យជេស្ដានៅក្រុងឧដុង្គដើម្បីដណ្ដើមយករាជសម្បត្តិក្រុងកម្ពុជាឲ្យបានដាច់ខាតកូនណាថ្លៃសេះក៏ប៉ុន្តែឥឡូវនេះបើតាមសេចក្តីរាយការណ៍ពីមេកងសោមអើថាតែជួមាសនឹងយកបានលើកទ័ពមកវាយបន្ទាយយើងហើយក្រាទូអើទ័ពវាមានច្រើនឬតិចឃើញមានប្រហែលជា200នាក់ប៉ុណ្ណោះក្រាទូតែប៉ុណ្ណេះដែកជួមាសវាធ្លាក់ក្នុងអន្ទាក់យើងហើយពីថ្ងៃមុនវាចាត់ភ្នាក់ងារសម្ងាត់ឲ្យនាំសម្បត្តិទៅប្រាប់ចៅមឿងគោកសេះនិងចៅមឿងកំពង់ហាវប៉ុន្តែតបរបស់យើងចាប់បានអ្នកនាំសម្បត្តិនាំមកឲ្យយើងហើយយើងក៏ឲ្យគេសម្លាប់ចោលបាត់ទៅហើយដែកជួមាសនឹងយត់វាអត់ដឹងថាផែនការរបស់វានេះត្រូវយើងបំផ្លាញទេទើបវាហ៊ាននាំទាហានតែ200នាក់មករកស្លាប់អត់មានគិតមុខក្រោយយ៉ាងនេះបើសម្លាប់ដែកជួមាសបានព្រះចៅចេស្ដាដូចជាបាក់ដៃមួយចំហៀងចឹងឥឡូវនេះអស់លោកប្រងព្រៀតទទួលសង្គ្រាមជាមួយពួកវាទៅយីលោកគ្រូចង់មិនចោតហេតុអីមិនឃើញទាត់ចៅមឿងទាំងពីរនោះអញ្ចឹងអោះមែនចោតផែនការរបស់យើងប្រហែលជារលីខូចអស់ហើយមើលទៅចោតអូអូដាច់ជោមាសហើយមកដល់ហើយហ៎ដាច់សម្រែស្គាល់ជើងច្បាស់ណាស់ណោះអើយើងដឹងថាដែកជូមាសនិងសិស្សចំណិតឈ្មោះយត់នោះមានថ្វីដៃខ្លាំងពូកែណាស់រហូតវាឈ្នះទ័ពប្រជាថៃណាក្រុងទេពបុរីស្រីអយុធ្យាផងណែស្ដេចសម្រែអើបើអ្នកដឹងខ្លួនដូច្នេះហើយចូលចូលខ្លួនឲ្យយើងនាំទៅក្រុងឲ្យដងតាមសម្រួលភៀមទៅហ៎យើណាស់ថ្ងៃនេះយើងនឹងធ្វើឲ្យគ្រូនឹងសិស្សឯងទាំងពីរនាក់ឮភ្នែកនឹងស្បៃដៃស្ដាច់សម្រែយើងម្ដងយ៉ាស្ដាច់សម្រែឯងកុំសង្ឃឹមហើយឯងកុំតែដឹងខ្នាដៃទេលែងដៃនឹងជួមៀបណាពីងពីងងាខ្លៅនឹងចូលលេរលុតៅរន្តៅជូមៀសណែណែស្ដេចសំរែអា
ឯងឯពូកែអាពិតណាមានណាពូកែលើយើងទៀតទេតែចិត្តលេគំនិតនេះលោកលឿននេះផ្លាច់ពូកាបានបាយតែចំរែណាណារងទុកក៏រងទៅណែបាច់ចំរែងឯយ៉ាឯងឯពូកែពិតណាគាត់តាច់ចម្រែតែចិត្តលេក៏មេនិតលេលោកលេផ្លាច់កាវាបាផៅយេរៀងយេក្រោយទុកខ្លោតាជើងស្នាប់អាចញាចូលមកចាប់មកខ្លួនបាច់ចម្រែកុំដេកយសពឲ្យសោះបើឯងខាតចាប់ព្រះអាទិត្យពីលើមេឃបានទើបឯងអាចចាប់ព្រះសម្រែរាជាធិរាជយើងនេះបានស្ដេចសម្រែអ្នកឯងស្មានថាមេឃប៉ិនគ្រប់ឆ្នាំដោយកង្កែបក្នុងបាតឥណ្ឌូហើយភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ជាងនេះទៅទៀតណាយត់ឯងស្គាល់ប្រវត្តិដើមយើងទេមុនពេលដែលយើងប្រកាសតាំងខ្លួនជាស្ដេចនេះយើងស្គាល់ច្បាស់ណាស់ដើមឡើយអ្នកឯងជារាជម្នាក់ឈ្មោះសំត្រូវហើយនៅក្រាំងសំរ៉ែអើខេត្តបរិបូរនេះចាំល្អណាស់ហើយបានទៅសិក្សាគុណវិជ្ជានៅភ្នំទុកមាសត្រូវហើយខេត្តកំពង់ស្វាយលោកចេះវិជ្ជាខ្លាំងពូកែហើយអ្នកឯងមិនយកសមត្ថភាពរបស់ខ្លួនទៅបម្រើប្រទេសជាតិបែជាបង្កចលាចលបំបាស់បំបោបង្កើតទ័ពទីងហើយប្រកាសឈ្មោះខ្លួនឯងថាព្រះសំរែរាជាធិរាជបណ្ដាលឲ្យមានអសន្តិសុខក្នុងនគរនាំប្រជារាស្ត្រឲ្យធ្លាក់ទៅក្នុងគ្រោះមហន្តរាយវាយ៉ាងម៉េចដែលបណ្ដាលមកពីសង្គ្រាមលុបរន់របស់ឯងនេះយត់យត់ស្គាល់ប្រវត្តិយើងច្បាស់ណាស់ដូច្នេះឯងគួរស្គាល់កម្រិតថ្វីដៃរបស់យើងដែរណែបើចង់សុខខ្លួនតោងចុះចូលធ្វើការបំរើព្រះសម្រាយយើងនេះមកអាមនុស្សថោកទាបយ៉ាដាច់ជួមាសការស្រមើសម័យដ៏ស្អុយក៏គ្រុករបស់ឯងនេះវានឹងនាំឲ្យខ្លួនឯងនេះវិនាសអន្តរាយជាមិនខានទេល្អគ្រូនិងសិស្សឯងទាំងពីរនាក់ត្រូវចោលឆ្អឹងនៅមាត់ទ្វារបន្ទាយនគរក្នុងថ្ងៃនេះហើយកងទ័ពទាំងអស់គ្នាចូលសម្លាប់ពួកវាកុំឲ្យរត់រួចម្នាក់ឲ្យសោះលោកគ្រូតបយើងស្លាប់របួសនឹងរត់ខ្ចាត់ខ្ចាយអស់ទៅហើយដូច្នេះយើងត្រូវដកថយទៅបានព្រោះតបយើងស្លាប់ច្រើនណាស់មែនហើយចតត្រូវហើយយើងតោងវិដោះខ្លួនចេញទៅរកច្រកភ្នំខាងនោះវិញណាទៅព្រៀងទៅចតបាទលោកគ្រូទៅព្រៀងច្រកភ្នំនេះបែកគ្នាអស់ទៅហើយលោកគ្រូនៅសល់តែយើងពីរនាក់ទេគ្រូឈឺចិត្តណាស់យោមកឈឺចិត្តបែកអស់មនុស្សក្បត់ចិត្តនឹងទៅអីតោះទៅ
ដាជ័យព្រោះតែមានតែតិចជាងស្ត្រីទេខ្ញុំឆ្ងល់ណាស់ហេតុអីចៅមឿងកុកសេះនិងមឿងកំពុងហៅមិននឹកតបមកតាមបញ្ជាលោកគ្រូតោះឬមួយសពុតសម្ងាត់នេះមិនតាមដល់បីពួកគាត់ទេចាប្រហែលជាអញ្ចឹងហើយមកទេបានជាបាត់ឈឹងអញ្ចឹងដៃជោមាសហើយរត់ដល់ប្រហែលមេឃណាក៏នៅតែយើងតាមទាន់ដែរយ៉ាបាច់សម្រាប់លើកគ្នាមកច្រើនណាស់លោកគ្រូយ៉ាលោកគ្រូប្រយ័ត្នខ្លួនបន្តិចណាដៃជោមាសយ៉ាងម៉េចឯងធ្លាប់មានឈ្មោះល្បីពូកែធ្វើសឹកសង្គ្រាមណាស់ចុះហេតុអីក៏រត់យកព្រះអាយុអញ្ចឹងមនុស្សក្បត់ជាតិយ៉ាងម៉េចឯងមិនបាច់មកប្រោពាក្យចាក់ចុចទៀតទេពេលនេះយើងបដូរជីវិតជាមួយឯងហើយអាសម្រែអើចូលមកថាគ្នាដើររបស់យើងមើលយត់ព្រះខ្លួនអើណែឯងសក្កុនផ្កាក់របស់យើងសិនក្រែងតែកន្លងខ្មោចយកហួចតើបឯងសម្លាប់លោកគ្រូយើងបានមិនអីទេចូលអោយេអាចង្រៃនេះសម្បើមណាស់តាវាកាប់បាក់ឆែងដាវរបស់ឯងរំដោះដៃជួមាសទៅបាត់អោះពួកយើងដេញតាមភ្លាមលោកគ្រូយ៉ាងម៉េចវាដល់ត្រូវមួយដៃអំបាញ់មិញនោះយ៉ាងម៉េចទៅហើយលោកគ្រូមិនអីទេកុំគិតសូត្រទៅទៀតចុះក្រែងវាដេញតាន់ណាយីតបសេះពួកណាក៏គឹកក៏ក្រែងអោះពីមុខនោះអូលោកគ្រូយ៉ាងម៉េចយត់អ្នកជីសេះសខាងមុខគេគឺមឿងកំពុងហៅទេច្បាស់ហើយចត់ដែរអូប្រសើរណាស់ប្រសើរណាស់អឺម្នាក់ស្ពីធ្នូក្បែរអឺនោះມັນគឺមឿងគោកសេះទេបើចប់តោះជើងនាំគ្នាស្កាត់ផ្លូវទៅណាបើព្រមទៅលោកគ្រូបងហេតុអីតាំងពីពេលត្រឡប់ពីធ្វើសឹកជាមួយស្ដេចសម្រាយវិញបងចេះតែអង្គុយសិញ្ជិបសិញ្ជឹងអត់និយាយស្ដីអញ្ចឹងបងកើតទុកកង្វល់អីហ្នឹងស្រែនអូនចានេះជាកិច្ចការប្រទេសជាតិអូនកុំចង់ដឹងធ្វើអីនាំតែអំពូលក្នុងចិត្តទេណាអូនយីប្តីសម្លាញ់អើយកលៃសម្រាប់ទៅហេតុអីបងពូលដូចនេះគូស្វាមីភរិយាតោងចេះដឹងទុកធុរៈគ្នាទៅវិញទៅមកលើពីនេះទៀតស្ត្រីក៏អាចបម្រើប្រទេសជាតិបានដែរណាហេតុអីបងមិនចង់ឲ្យអូនដឹងអញ្ចឹងប្រែអូនអូនកុំចង់ដឹងរឿងនឹងអីអូនកុំចង់ដឹងអីអូនYeah.
ปัดเมนเฮอยบ่อนตัวตุจองดังเปิดอย่างนี้บ้องชบและหายนะใส่แฟลกสมไรนุวีมินกุมรักคุณวิจีกปุ่งกปุ่งนะนามุยบ้องทเวปราให้นอมตอบตัวติดไปตื้อปราจีดังสร้องยีบ้องปราจีเมนเฮยเปลประยุทธ์ขณีต่อตัวนื้อจรอพนมบองพองจึงเต้าขนมรุ่นดาวมุยลอดเนียดโคจมหอเต้าเวียดาวบองเต้ามุยใดจอมดำตรงนาอ่อนหายเป็นลูกบองก็ระบบดาวชุดตะลึกใดปนแต่เปลดาวเวียยืดดาวฟงปัดปัดจิบบองนุ่มบานยอดเวียนที่ไอ้ยุตือรองกัดตอนเฮยกับซองวิงบุญบับขับบักระหดนักสมแรบักเชงตาตึบรุดดอกลุนตั้งปีเนี่ยหมกตุลไอ้เหล่านี้นะโอ้บังจังก้มแต่บานยอดก้มไอ้บองเตยกลัวขนาดเธอเฮยแม่นเฮยก้มแต่ยอดจุยตอนบองตื้อสลับต่อหายโอนจ้าแต่รบบองนิ้งปูกายหายเกลียดใบตีดปิดดามเข็มสมานทายอดบักบองเพียบตกสารครองลูกโกด้วยที่ไหนมาเอาจุนกบัดจิตนุบังตองสกรรมเพียบต่อติดเละเต้าขนมครุมหันดรายแกะที่มันคานเตียโอนแม่นายบองเจ้าบองสัญญาจัดมาไปตู้ปริเวเชียอำเภอเรื่องนั่งอยู่มาหายนุ้ยแม่นหายเรื่องนี้หายได้บองกำปองปีบักจัดคลั่งนะโอนปลุกบองบานตะตู้ดำนังทามาเซลมิงนี่กองตอบลวงได้เลือกหมดปีกังอดดงจมนูนตาตึงเตียงปีเมินเนี่ยนุ้ยตึงตบไม่สมไรนี่ไอ้ดีรุดจับจ่ายออกรลิงดูชนะตาวมีมัดเชียวบายไอ้ติดดำใบมองครับจุนกบัดนัวอ่อนยีไอ้เจ้าแต่เจ้าบองอ่อนสมทีนี้ช่วยบองไอ้จ้าแต่บ้านอ่อนทีนี้ช่วยบองช่วยยังไม่เจออ่อนจ้าบองบองดักตะเกียบมากอ่ะอ่อนจังไงครับเลยจำเตียวสไลจำเตียวสรานเลนสบายยืนจำเตียวสรานอาบนะยืนจำปานนะตามสถานการีพรบระบักปูอามาตจำติวสายประกอบจิมินกู้จัดมาเลยยืงเหมือนข้ามโสมกราบถวายบังคมประกาศนาตาพระองค์ตรงพระไฮตูพระบังคมโจมก่อนนี้เมียนกิกาไว้เตอร์กราบตูเมียนกามุยสำคัญนะลูกออกงาปีเพียกนาใสมหาสลักระบักยืงมันหมกตูท่าจมเตียวแสรนลูกตัวเต้นหนึ่งได้จูมีสีสามัยรอหดแรงแหลกนี่หายใจตรอบสมบัติเรียงคลุนไอเหล่านี้เนรีแสรนหมกบักเสียลูกไตรเนียดหนึ่งเสียลูกเครื่องอาวุธนิ้วหนึ่งตากลมปงหาวแมนเด้ก็น่าใครดีเซ่เรื่องปุ๊ดโดยบรรทุกพระองค์แมนกราบตูโอ้แมนนะไอจำในเสียลูกอาวุธนุคือเมียนสดใจกับบัดแก่หอยนังดาวลอๆนาประอ่องนี่มันใจปนน้องมหาสลักเวบานตูถาปุ่นเนี่ยบ่มราวรบจิมติวแสนได้กันกับเสียลุกไตรเงียดนังเสียลุกอวดจังลุกบ่าวเคยปุ่นเสียเฮียนรบได้จูเมียตัวติงไตรเงียดเกลุกทลายนะปนแต่บ่าวปุ่นเสียเฮียนยืงตัวติงเกลือเท้าเกียรติบ่มพอด
ដូច្នេះចំទៀវស្រែនច្បាស់ជានាងគួតចិត្តស្រឡាញ់យើងហើយលើសពីនេះទៀតឮថានាងស្អាតដូចទេពអប្សរអញ្ចឹងព្រះករុណាជាអម្ចាស់ពិតដូចជាពាក្យមហាផ្លឹកពិតប្រកបណាស់ប្រកបមែនណាចំទៀវស្រែនមានអាយុទើបតែ28ឆ្នាំប៉ុណ្ណោះ28ឆ្នាំបណាថ្លៃតែក៏ប៉ុន្តែពុំទាន់មានកូនមួយសោះអូឯចំណែកយើងសោតទៀតក៏សាច់ណែសាច់ក៏ល្អអូស្អាតលើស្រីកំមុំពុំម្ចារីដែលទើបចេញពីមនុស្សទៅទៀតណាព្រះអង្គយេម្លឹងផងណាហើយក្នុងឆ្នាំនេះព្រះអង្គទើបតែបានប្រជញ្ញ42វស្សាអើទើបតែ42វស្សាតាហើយបានចំទៀវស្រែមកជាអគ្គមហេសីឃើញថាស័កសមជាទីបំផុតណាស់ក្រាទូអឺអោប្រសើរណាស់ប្រសើរណាស់អឺដូច្នេះហើយបានជាយើងហៅលោកអង្គាពិភាមកពេលនេះណាណែអាសេះចូលលោកនាំយករបស់ទ្រព្យល្អល្អដែលមានតម្លៃរបស់យើងទៅជូនជំទាវស្រែនហើយនិយាយស្ទាបស្ទង់ចិត្តនាងមើលណាកូនអាត្រៃសេះទូប្រាក់បង្គំធានាថានឹងខិតខំបំពេញកិច្ចការនេះលុះត្រាតែព្រះអង្គបានសម្រេចដោយព្រះរាជបំណងក្រាបទូល36ឆ្នាំជានឹកដល់លោកម្ចាស់វិញហើយមើលទៅនិយាយតែប្ដាំងយើងបានលែងលះគ្នាជាមួយដេកជោមាសរាប់ខែមកហើយគ្មាននឹកងារអីគាត់ទៀតទេព្រោះយើងទោះអភិស្រ័យគ្នាប៉ុន្តែយើងកំពុងតបប្រមល់ក្នុងចិត្តរឿងផ្សេងទៅវិញទេណាលោកជំទាវសូមជម្រះអារម្មណ៍មួយម៉ងចេញទៅអាណែមកបងតិចាំក្រុមកាមលីនេះធ្វើជាភ្នងកេសាជូនលោកជំទាវណាចាដល់មកពួកយើងមិនស្មោះចាយើងរៀបចំទៅណាចាខ្ញុំមកបាទលក់ដាច់ណាស់លោកជំជឿព្រោះណែណែពួកទេហេតុរបស់ស្ដេចចម្រើណាបាទចាប់តបាក់ឈូបាទបាក់ឈូបាក់ខោចូលមកទិញណែណែតកំបិតតាំងទីងៀតពោម៉ាំអីតាំងតិចគ្មានសល់ទិញទាំងអស់ចង់ទិញទាំងផ្ទះទៀតប៉ុន្តែឥឡូវនេះណែចេះមានណែលោកជំជឿមានណែមន្ត្រីមកពីបន្ទាយនគរសុំជួបលោកជំជឿបាទសុំជួបបាទមានមន្ត្រីមកពីអ្នកបន្ទាយនគរចង់ជួបខ្ញុំហ៎បាទចង់ជួបតែលោកជំទាវអនុញ្ញាតទេទៀតបាទប៉ះ
ួកយើងនាំគ្នាទៅផ្ទះវិញសូមក្រាបប្រណិប័តលោកជំទាវចាជំរាបសួរបាទលោកមកពីបន្ទាយនគរហ៎បាទលោកជំទាវខ្ញុំបាទជាព្រះរាជបម្រើរបស់ព្រះសម្ដែងរាជធិរាជបាទអូបម្រើរបស់ព្រះសម្ដែងឬចាអញ្ជើញអញ្ជើញអង្គុយមកលោកបាទលោកជំទាវមានការអីហ៎បាទចាំខ្ញុំបាទជំរាបលោកជំទាវមានការអីមានបន្ទាមកចាស់ណាបាទព្រះបាទសម្ដែងជាស្ដេចជាពូកែអង្គចាស់ព្រះបាទសម្ដែងជាស្ដេចជាពូកែអង្គចាស់គឺព្រះរាជទ្រព្យដែលព្រះអង្គផ្ញើមកជូនលោកជំទាវណាយីអូជូនខ្ញុំបាទអូខ្ញុំមានភ័ព្វសំណាងណាស់ណាលោកអើយលោកអុកញ៉ាបាទអីព្រះអង្គស្គាល់ខ្ញុំមិនត្រឹមតែស្គាល់ប៉ុណ្ណោះទេរឿងរ៉ាវរបស់លោកជំទាវនិងដៃជុំមាសព្រះអង្គជ្រាបទាំងអស់ឥតមានចន្លោះឡើយណាលោកជំទាវយីព្រះអង្គដឹងរឿងខ្ញុំបាទលោកជំទាវចាខ្ញុំត្រេកអរណាស់បានព្រះករុណាប្រទានកិត្តិយសរាប់រកយ៉ាងនេះថ្ងៃស្អែកខ្ញុំនឹងរៀបចំនំចំណីយ៉ាងពិសេសពិសាលឲ្យអ្នកបម្រើយកទៅថ្វាយដើម្បីឲ្យត្រង់រិតតែសព្រះរាជាហារតីណាអូបានអញ្ចឹងឬតែប្រសើរមិនអីទេពួកខ្ញុំក៏ឧស្សាហ៍ទៅមកញឹកញាប់ដែរណាលោកជំទាវចាព្រោះតែកាលណាព្រះអង្គបានទទួលដង្វាយដល់ត្រគំត្រកាលមុខជាទ្រង់ត្រាស់ប្រើឲ្យយកមុខជូនលោកជំទាវទៀតហើយចាចាចាខ្ញុំសូមអរគុណលោកទុកជីមុនអូខ្ញុំនឹកឃើញហើយលោកអុកញ៉ាបាទនៅថ្ងៃ800ខាងមុខនេះខ្ញុំត្រូវរៀបមង្គលការក្មួយម្នាក់ដូច្នេះខ្ញុំសូមពឹងលោកបានទេបាទមិនអីទេលោកជំទាវចាជួយយាងព្រះករុណាចៃទានឲ្យខ្ញុំផងដើម្បីឲ្យគូស្វាមីភរិយាថ្មីបានទទួលពរជ័យពីព្រះអង្គណាសូមលោកកំព្រួយបារម្ភណាខ្ញុំនឹងរៀបចំបម្រើព្រះអង្គឲ្យពេញព្រះទ័យជាមិនខានណាចៃដន់ល្អណាស់មិនអីទេសូមលោកជំទាវទុកចិត្តខ្ញុំចុះព្រះករុណាមុខជាសពព្រះរាជាហើយទេយាងមកជាមិនខានទេលោកជំទាវចាចាខ្ញុំព្រែកអមណាលោកជំទាវអាយ៉ាអាយ៉ាណាចែវមិនណាចែវគាត់ជួយយ៉ាងម៉េចនឹងហ្នឹងលោកមើលស្បែកសម្រើក្រំតែឃើញមុខលោកជំទាវក្លៀនអូហូអូស្រាប់តែផ្លឹកផ្លឹករួចណែផាំងអាយខាំងរួចស្រឹកលេចផ្លេចខ្លួនផ្លេចខ្លួនឲ្យចង់ផ្លេចដល់ដល់ទាំងខើមមិនក៏បន្លឹងទៀតប៉ុន្តែសំឡឹងទៅផ្លឹកផ្លឹកផ្លឹកឲ្យត្រង់ផ្លឹងអាយ៉ាមិនកើតទេ
តៃលោដាច់ចាល់ងប់យីណែលោកបងតយអើមិនកុំមាត់ដាច់ណែកុំមាត់ដាច់ពេកណាតិចតិចខ្ញុំយកមកជួយមុខដេកតាហ៊ានមាត់លឺប្រយ័ត្នណែលឺដល់ពួកសេនាព្រះសម្រែនោះលោកបងឯងងប់ហើយគេវះងៀតហើយណាអូឡើងឡើងនិយាយខ្លាញ់ណាស់ចូលឲ្យចប់និយាយព្រះករុណាជាអង្គម្ចាស់អូអូសូមសូមស្ដេចយាងចូលក្រាបទូលអូយាងចូលយីជំទាវស្រែងស្អាតណាស់អូយាងចូលអូអត់លើដៃលើដៃបាញ់ទៅព្រះអង្គយាងចូលមកកាយាយីជំទាវប៉ិនប្រសពតបតែងទីលំនៅស្អាតរឿងរឿងព្រៀបបាននឹងវាំងស្ដាច់យីមើលណែអើតាំងពីពូកខ្នល់ខ្នើយសុទ្ធតែបដិនរំលេចទឹកមាសតាព្រះអង្គយីព្រះកាយាស្ងោយក៏មានអាជារស់ក្រអោបឈ្ងុយឈ្ងប់មើលអូណែខ្ញុំចាំស្ដាយនៅប្រាប់ទូប្រាក៏ឆ្ងាញ់យេគ្រប់សពទាំងអស់ជំទាវសូមព្រះករុណាប្រទានកិត្តិយសដល់ខ្ញុំម្ចាស់មួយបែងទៀតក្រាបមិនអីទេមិនអីទេអើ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 ណែបានស្រែនចាក់ស្រាឲ្យសៅយ៉ាងនេះទោះជាត្រូវស្វឹងដល់ស្លាប់ក៏ដោយក៏មិនខ្លាចដែរស្រែនឯណាបងប្អូនអ្នកលេងថាប្រពន្ធសម្ដៅព្រះរាជាភ្លាមទៅអូមានភ្លេងទៀតហ៎អូមានភ្លេងអូមានភ្លេងអត់ទៀតអត់ទៀតមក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 ទៀតអូមានបំពេទៀតI'm sorry.
chủ mi hả lục mà đòi sao mẹ thế bon sao đây tầm rải rải thân năm thần lập từ đâu từ hai á xong bon chặt chay chứ mẹ hồn mà đây đi tam ca vứt không xa đi miền thân năm thần đom tê tả giọt bát lục rú ảnh đom khi cho mách tầm rải đi ở chóp nữa ban ai bộ bom ra rồi bóc vía túc ai kêu bát lục rú nằng tôi xin ai chẳng đi trong đấy bát lục rú tao liêm bộ bản tin là có vì băng rất bé hà du ở tàu hơi ai xem ra có bắt kịp tại phần này chỉ vứt ra bỏ anh khiếm đó là nặng ca trong bần chóp hai đặt kênh bị ở chóp đó ai bần chung khuôn tư bà rê chơi vàng ở đông đó lý thích giọt bạn công tại bàn mà chiêu bài đó bỏ lộp chùm tiêu mà lo dương bông nghe bọn cặp bị bàn thế lục rù mền hai giọt sàn ổn chá bọn bị chá lục thà sầm nạp dùng đấy xây dùng đó bóng ổn cùng nâng ổn ná bóng sợ xa ổn phê chai ây da ây da à mà nhẹ ní nè mít chùm ruột nè kì hả ai mít ruột kì bay chi sợ xô chô cồm xa rơ vinh giá xa nín quỷ mít chùm ruột vậy ây da chô cồm xa rơ nhìn nai vô tùm ra trung mà cổ bị lơ cơ bá lắm mình chân tật xu đi chân เนี่ยคลางนั้นจริงๆเนาะจริงๆเออเตะลงมาจริงๆลูกเอาก้มสําหรับขยอมใหญ่ก้มสําหรับขยอมใหญ่จริงๆนะไม่มันจริงไอ้กระเป๋าใบกวีกูดลังตัดตัดไปจังเวียนทําไมก็อย่าเนี่ยจริงๆนะก็ไปกูดก้มจริงๆเออขยอมใหญ่ขยอมใหญ่ ยาไอ้โอ้ยโอ้ยโอ้ยบ่บ่บ่ดั่งจังกักจังจะโอ้ยมื้อตอนខ្ញុំដល់ទៅនឹងអើយអុយវត្តទាំងណាទៀតយ៉ាបើយើងមានតែណៃនេះមិនចាំតតដៃទេទៅលោកដៃយើងយ៉ាអត់ទេចយណាប៉ុន្តែខ្ញុំវងវត្តមួយដែរណាអឺឡាណែបើដូច្នេះភៀវនិយាយថយភៀវនិយាយថយហើយដែរឯងណែណែមើលមើលហ៎ពូថៃលោកឆាតមុខទុកអាចបោនមុខពូថៃឲ្យមុខឆាតមុខប៉ុន្តែផ្លាប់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 ណាស់យ៉ាផ្លាប់សំឡាប់ផ្លាប់សំឡាប
យអើយអើយឈប់អប់ឈប់ឈប់ឈប់ចាថាឈប់ឈប់សិនលោកអត់បានអត់បានចាំបានញ៉ាំលឿនខ្ញុំតាមប្រពន្ធខ្ញុំសិនយេប្រពន្ធនេះមកអត់បានទៅឲ្យមកទៅខ្ញុំតាមប្រពន្ធខ្ញុំចាំប្រពន្ធខ្ញុំមកខ្ញុំតាមប្រពន្ធខ្ញុំទៅអញឯងនេះចាប់ពីអាយចាប់ពីអាយនេះជាបីដួលនេះក៏ងាកយើមកវិញអញបាច់ទីឯងជាប្លង់ព្រោះតើអីគឺបាយគឺបាយអញនឹងកាប់ពីឯងកាប់ពីឯងពី34កំណាត់មកហើយអញក៏ចាំកំណាត់ដែរបងអញបាច់តែចែងបាច់ទីឯងប្លង់ធ្វើផងទុកពីដល់ឆ្នាំក្រោយអើទាំងសាច់ទីក្រងអាយ៉ាសាច់ទីក្រងចောင်းក្នុងពុកមានអាយ៉ាតាហូបសាច់យើងអាយ៉ាហូបទៅវ៉ាចောင်းយ៉ាមានដូចតង់ផងអីអាយ៉ាចောင်းមកចောင်းមក
មកណាពួកពួកយើងមានណាពួកយើងមានវត្ថុសំណល់សំណល់អាហារដល់ទៅទីនេះណាជាទៀងទីនេះបបាអ្នកណាឃានណាបើទូលទៀងឬថាទេអាយកុំនិយាយកុំនិយាយគួតអើយអាយគួតឡើយមិនយីចឹងឡោះអើយយីបានហើយបានហើយពូតយអើយគាត់ត្រឡប់ទៅវិញទៅអូបាទអរគុណបាទទេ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 ខ្ញុំមិនទៅវិញទេនៅនឹងហើយបាទមិនចឹងអូខ្ញុំទៅឯណាបើខ្ញុំនឹងចង់ធ្វើការបំហើប្រទេសជាតិជាមួយនឹងលោកម្ចាស់នឹងទៀមទៀមបាទចាំគាត់ចង់លើយាយស្ដាប់បានមើលហើយយាយត្រឡប់ត្រឡិនបែកបាត់ជីបែកបាត់មិនងទៅនៅមិនងទៅទៅយាយនេះវិញមិននេះចឹងទេលោកហើយលោកពួកកាលដែលខ្ញុំចូលមកបំរើស្ដេចសម្រែនេះគឺថាដោយសារទេតែស្ដេចនឹងមកកែនមកគៀតែប៉ុណ្ណោះហ៊ុនវត្តតាមការពិតនឹងស្ដេចសម្រែនឹងលោកលួនធ្ងន់បំផុតពូវាទឹកតថ្នាចង់តែសោយទេវាមិនមែននេះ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 គិតគូដល់ហើយនៃផលប្រយោជន៍នេះទៅប្រជារាស្ត្រនឹងអ្នកស្រែចំការឯណាទៀនទៀនលោកហើយគុំគុំទៅជួយជីវិតលោកហើយលោកពួកឯងឈ្មោះបាទនេះខ្ញុំឈ្មោះឈ្មោះតិនបាទតិនប៉ុន្តែមិនមែនជាឲ្យតិនស្រាទេទៀតណាឈ្មោះតិនហ្នឹងហើយពូតើយឲ្យគាត់នៅជាមួយយើងចុះណាអូតើចឹងបានសេចក្តីថាគឺថាបានសេចក្តីថាគឺខ្ញុំបានខ្លោម្នាក់ទៀតហើយអូនចាប់អូនធ្វើអីហ្នឹងចាអូនបាក់ត្រាំខ្នើយថ្មីមួយទៀតទឹកចង់ដៃយត់នៅពេលដែលវារៀបអាពាពិពាព្រោះខ្ញុំឮថាបត្រីលោកអង្ញាព្រមត្រីទ្វាប្រាសាទដប់ស្រឡាញ់យត់ណាស់ណាអូប្រសើរណាស់អូនអូនចេះគិតគូរដល់វាជាការប្រសើរណាស់យ៉ាព្រោះវាជាសះសំណាប់តែមួយគត់ហើយធ្លាប់សងគ្រោះជីវិតបងផុតពីផ្លែដាវរបស់ដាច់សម្រែទីខាងណាស់អូនព្រោះតែអញ្ចឹងណាចង់ស្ដេចសម្រែដែលយើងចាប់ដាក់ត្រង់ឲ្យយ៉ាត់យកទៅក្រុងអដងនោះតែយ៉ាងមិនទៅហើយបងអូយ៉ាត់មកវិញហើយប្រាប់បងថាប្រជាជាស្ដាកាត់ទោសប្រហារជីវិតស្ដេចសម្រែអូមកបាត់ទៅហើយអូនអូតាប្រហារជីវិតនោះតាំងនឹងទោសកំហុសរបស់វាដែលធ្វើទុកបុកម្នេញប្រជាជនដើម្បីបំរើសេចក្តីលោកលុនរបស់ខ្លួននោះណាមែនហើយស្រែតអូនបងហាក់ដូចជាកាន់តែស្រឡាញ់អូនលើសពីដើមទៅទៀតណាហេតុអីបងទៅពាកនេះមកកាន់អូនប្រៀបដូចជាគូស្នេហាគ្រាដំបងអញ្ចឹងនិយាយលាក់បាំងអីតាំងពីអូនរៀបចំអបាយកងជួយបងឲ្យចិត្តស្ដេចសម្រែបានមកបងជឿថាអូនមិនត្រឹមតែជាភរិយាគ្រប់លក្ខរបស់បងប៉ុណ្ណោះទេថែមទាំងជាកំពូលស្រីម្នាក់ដ៏កម្ររកបានណាអូនណាបងមិនជឿអូនទេខាងទីបងស្រឡាញ់អូនស្មោះមែនណាមិនស្អីទៀតបងអូនឯងអៀនលោកបងកុំអៀនអីអូនអ្ហ៎
សំឡប់ចិត្តប្តីយើងនេះមកដល់ហើយអូនឯងអូនឯងមកដល់សិនមើលដឹងនិយាយអីទេបងតម្លៃពេញថ្ងៃអញ្ចឹងចាប់ប្តីប្រពន្ធយើងតាខ្មាស់ដល់ណាអូនមិនបងឯងនឹងមិនចេះតែឥឡូវហ្នឹងចម្លើអញ្ចឹងគុំលើអីមិនចឹងបងស្រែណូនបងយ៉ាងម៉េចបងមិនចឹងអូបងធ្លាប់បិញទីសំឡាំងបិញជាតងតបរាប់ម៉ឺនតែអ្នកចូលប្រឡូកក្នុងយុគដែលលំពេងចុះហេតុអីពេលនេះអូនគ្រាន់តែជាលើមកជើចាក់លើងស្រាប់តែបងលោតលោកគេតក់ស្លាប់ម្ល៉េះនេះបងហេតុអីទឹកមុខបងខ្លាំងខ្លាំងមួយរំពេចអញ្ចឹងស្រែងតែអូនពេលនេះបងបងប្រឡែងលីងនឹងអូនជាចុងក្រោយបងអស់ហើយមកលីងបងអូបងបងមានហេតុអីបងក្អួតបងឈាមច្រើនម្ល៉េះបងអូយ៉ាងមិញចេះអូនស្រែងអូនស្រែងទប់ស្មារតីទៅអូនអូនខកចិត្តអស់ស្មារតីខ្ញុំមិនចឹងណាបងគ្មានមនុស្សលោកណាអាចជៀសផុតពីសេចក្តីចិត្តអូននេះនេះក្រតែមុននឹងក្រោយតែប៉ុណ្ណោះណាអូនណាមិនចឹងលោកអើយយត់យត់អើយប្រាយយត់ចាប់នាំចាប់នាំគ្នាមកជួយមើលគ្រូឯងផងលោកគ្រូលោកគ្រូកើតអីនឹងបានជាឈាមទាំងស្រន់ចឹងលោកគ្រូឈាមច្រើនណាស់លោកគ្រូឈាមច្រើនណាស់ប្តីសំឡាញ់ប្តីសំឡាញ់ហេតុអីបងមានរឿងចម្លែកបែបបែបនេះបងលោកគ្រូអូនមិនស្មានមិនស្មានបងយ៉ាងនេះទេលោកគ្រូមិនចឹងប្តីសំឡាញ់អូនយើងមិនតិចមកមិនតិចឈាមបងភ្លែកច្រើនម្ល៉េះបងខ្ញុំនឹងជួយណាបងតែអូនតែអូនអូនតែមិនស្គាល់លោកគ្រូខំយឺតកុំទៅណាកុំទៅណាព្រោះឲ្យពីគ្រូឲ្យសោះលឺទេបាទលោកគ្រូមិនកិនចឹងបង
លោកស្មៀនលោកស្មៀនបបាទលោកស្មៀនជួយមកណាជួយមកណាមកលោកស្មៀនបាទបាទសូមលោកចាប់គ្នាហើយប្រមូលអស់លោកដែលជាសហការីរបស់ខ្ញុំទាំងអស់ឲ្យមកជួបជុំគ្នាព្រលឹមព្រលឹមឡើងបាទយីយីបងខ្ញុំបងច្រើនណាស់ចាអូនអត់បងនិយាយឈោះអត់បងនិយាយឈោះព្រោះនេះជានាទីចុងក្រោយនៃឆាកជីវិតរបស់ប្តីណាអូនបងមានប្តីប្លែកណាស់បាទចូលមកជិតខ្ញុំបងបាទលោកគ្រូរឿងអីកើតឡើងរបៀបណាបានជាលោកគ្រូត្រូវរងគ្រោះបែបនេះអត់ឯងមិននឹកឃើញទេឬអីកាលដែលលោកគ្រូប្រយុទ្ធជាមួយស្ដេចសម្រែត្រង់ចកភ្នំនោះហើយផងជើងក្នុងរណ្ដៅធ្លាប់ស្ងៀតត្រូវវាបាទត្រូវគ្រូមួយដៃចំដំទ្រូងអូនបាទខ្ញុំនៅចាំយ៉ាងអស់លោកគ្រូកាលនោះបាទកំតែមានឯងគឺត្រូវដាច់សម្រែកកាត់ក្បាលបានទៅហើយប៉ុន្តែឯងដឹងទេក្បាច់ប្រដាល់ដែលវាដើរព្រោះនោះគឺជាក្បាច់យ៉ាងសាហាវបំផុតនៅក្នុងស្មៀតមហាទំនិញឡាយោស្មៀតមហាទំនិញទៅហើយលោកដែលគឺធ្លាប់ដំណើរប្រាប់អញ្ចឹងណាបើក្រៅពីគ្រូវិញត្រូវមួយដៃយ៉ាងនេះមុខជាក្អួតធៀមនៅមួយកន្លែងទៅហើយយត់យត់បើដឹងដូច្នេះហេតុអីលោកគ្រូមិនព្រាបបានយត់គ្មានវិធីព្យាបាលទេព្រោះគ្រឿងក្នុងរបស់គ្រូខ្ទេចខ្ចំអស់ទៅហើយខ្ទេចអស់ទៅហើយកូនតើពន្យាពេលបានយូរខែប៉ុណ្ណោះទេគ្រូនឹងមុខជាស្រេចទៅហើយថាគង់តែមានថ្ងៃនេះតើតើខ្ញុំត្រូវតែសង្គ្រាមគ្រាអត់ទល់ទៅបានជាដាច់ខាតទេអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេយ៉ាងឥឡូវឯងនេះយើងមកមើលរឿងនៃជាមួយគ្រូមាន10ឆ្នាំនេះតើឯងយល់ឃើញយ៉ាងណាចំពោះរឿងគ្រូដែរយ៉ាងលោកគ្រូរាល់ទីវិរៈត្រីខ្ញុំនឹកមិនភ្លេចទេចំពោះអបការគុណរបស់លោកគ្រូដែលមានធ្វើចំពោះខ្ញុំយ៉ាងខ្ញុំនេះជាកូនជនជាតិភាគតិចកំព្រីឪពុកម្ដាយដែលសត្វត្រាក់ផ្សែងត្រែងត្រូវអ្នកផងទាំងពួងគេមើលងាយមើលថោកហើយថាអាកូនភ្នំគេបណ្ដេញឲ្យចូលមិនឲ្យចូលចិត្តគេធ្វើឲ្យខ្ញុំឈឺចាប់ណាស់ចំពោះការបែងចែកបណ្ណៈនឹងប្រកាន់ពីសះនេះតើតើពីបានទៀតលោកគ្រូទៅដែលការឈឺចាប់យ៉ាងប៉ុន្មានបានត្រូវជំនួសវិញដោយក្តីសង្ឃឹមយ៉ាងរីករាយលោកគ្រូមិនព្រមតែចិញ្ចឹមបីបាច់រក្សាយ៉ាងសំរម្យប៉ុណ្ណោះទេថែមទាំងបង្ហាត់បង្រៀនគុណវិជ្ជានិងអក្សរសាស្ត្រខ្ញុំរហូតខ្ញុំក៏សាងខ្លួនបានប៉ុណ្ណេះគឺលោកគ្រូមានសពបរិសុទ្ធអត់ប្រកាន់វណ្ណៈអូយយ៉ាបាទលោកគ្រូមិននឹងយើងផុតជីវិតទៅអើយគ្រូមានពេជ្រខ្លះខ្លះចង់ផ្ដែផ្ដាំនឹងឯងណាយ៉ាលោកគ្រូមិនប្រ
ៅស្លាប់ទេមន្ត្រីស្លាប់លោកគ្រូមន្ត្រីស្លាប់ទេគ្រូហេតុរស់ទេបងអូនបងមន្ត្រីលោកគ្រូខ្ញុំច្រាមណាស ឲ្យខ្ញុំចុះហត្ថលេខាដើម្បីផ្ញើទៅថ្វាយព្រះរាជាគឺមិននឹងខ្ញុំស្លាប់យើងសូមប្រគល់មុខតំណែងក្នុងដែនដីកំពង់ស្វាយនេះឲ្យទៅយត់ណាឲ្យទៅយត់ដែលជាសះរបស់យើងនេះជាដែលជួយយត់ឬជួយស្ដាប់បានទេបាទស្ដាប់បានហើយយត់មិនស្លាប់ទេឯងមានអូននឹកឃើញពាក្យរបស់គ្រូប្រាប់ឯងទេថាយត់កាលដែលយើងនឹងតាមព្រះចៅថៃនោះណាទៅដល់ទួលដែនមួយណាស់ទេ
ចាំទាំងអស់លោកគ្រូលោកគ្រូមានប្រសាសន៍ថាសត្រូវណាដែលឆោតលងបែបព្រះចៅថៃណានោះយើងត្រូវទុកឲ្យរស់លោកម្ចាស់លោកម្ចាស់ចត់ម៉ាយដែលលោកម្ចាស់បានបញ្ជានោះខ្ញុំបានធ្វើរួចសពគ្រប់អស់ហើយបានធ្វើសពគ្រប់អស់ហើយបាទសូមចុះហត្ថលេខាទៀតមិនអីទេយកមកយកទៅចាស់បាទសូមជួយចុះបាទមិនអីទេឡាទៅត្រូវហើយលោកអង្គញាព្រមស្រីជាប្រសាទបាទសូមលោកនាំយកចិត្តមកនេះទៅថ្វាយប្រជ័យចេស្តាណែជាបន្ទាន់អើយបាទសូមទទួលអឺលោកគ្រូខំប្រឹងនិយាយអីក៏ខ្លាំងម្ល៉េះយ៉ាត់បានតែចង់ចាំពាក្យយើងល្អណាស់ខ្លួនឯងអនុវត្តចុះអត់ខុសទេយោបងបងអីខ្លះហើយអីខ្លះបងដឹងត្រឡប់នឹងជើងបងតែអូនមកវិញតែមកយើងជួបគ្នាបានតែត្រឹមនេះបងមកខ្ញុំនៅជិតលោកគ្រូទៅហើយចាំលោកគ្រូខ្ញុំមកស្គាល់ទៅកំឡុងអូនទៅហើយចាណាយើងធ្វើយ៉ាងនេះទៅបាត់យ៉ាងដើម្បីប្រទេសជាតិមិនមែនបំរើបុគ្គលណាម្នាក់ទេគឺជាស្ដេចផែនដីក៏ដោយបើប្រព្រឹត្តអំពើអ្វីដែលត្រូវគ្រូមហន្តរាយដែលមាតុភូមិយើងក៏តោងឈឿនប្រជឆាំងដែរជាមហាបរិសខ្មែរមួយរូបធ្លាប់មានគុណលើប្រទេសជាតិដោយបានស្រោចស្រង់មាតុភូមិ
ពីគ្រោះមហន្តរាយជាច្រើនលើកច្រើនគ្រាមិនគួរត្រូវស្លាប់ទៅពេលនេះសោះយើងខ្ញុំទាំងអស់គ្នាសោកស្ដាយចំពោះរឿងនេះណាថ្វីបើលោកផុតជីវិតទៅមែនប៉ុន្តែទូឈ្មោះរបស់លោកនៅតែដាក់ជាប់ក្នុងដួងចិត្តកុលបុត្រកម្ពុជារាប់ម៉ឺនឆ្នាំតទៅមុខទៀតអត់មានសាបសូន្យឡើយខ្ញុំឈ្មោះម៉ៃអាយុ18ឆ្នាំឪពុករបស់ខ្ញុំមានងារជាអុកញ៉ាក្នុងមន្ត្រីមានតំណែងស្វាយនេះត្រូវធ្លាក់មកលើរូបខ្ញុំទាំងអស់ប៉ុន្តែដើម្បីប្រសិទ្ធិដើម្បីប្រជាជនទោះបីការលំបាកស្មុគស្មាញយ៉ាងណាក៏ខ្ញុំខំពុះជាជានិច្ចthank you.
អប់រំពៀនប្រដៅប្រកបដោយមនសការស្នេហាជាតិរបស់លោកគ្រូមាសតែងថឹកលើជាប់ជានិច្ចក្នុងអារម្មណ៍របស់ខ្ញុំអូលោកអុកញ៉ាខ្ញុំសូមជម្រាបសួរចា៎អូខ្ញុំសូមជម្រាបសួរលោកម្ចាស់អ្នកនាងម៉ៃអ្នកនាងមានការអីឬចាណែខ្ញុំគ្មានការអីទេខ្ញុំមកលេងចាមកលេងនៅទីនេះពុំស័កសមជាទីកន្លែងទទួលភ្ញៀវសោះបើអញ្ចឹងសូមអញ្ជើញអ្នកនាងទៅផ្ទះវិញទេទេខ្ញុំចូលចិត្តសូនច្បារណាស់ទីកន្លែងនេះជាកន្លែងប្រសើរជាទីបំផុតចំពោះខ្ញុំជាពិសេសសូមលោកអង្គាកុំគួរសំពេកហើយបើសិនជាមិនប្រកាន់វណ្ណៈទេសូមចាត់ទុកខ្ញុំជាមិត្តម្នាក់ផងចុះណាបើនិយាយពីវណ្ណៈវិញខ្ញុំឈឺចាប់ណាស់ព្រោះខ្ញុំជាជនជាតិភ្នំដែលអ្នកផងតែងមើលងាយមើលថោកប៉ុន្តែបើសិនជាអ្នកនាងប្រាថ្នារាប់អានខ្ញុំជាមិត្តជាភក្តិសូមអ្នកនាងបដូរពាក្យហៅខ្ញុំផ្សេងពីនេះទៅបដូរពាក្យអឺបដូរពាក្យបាញ់ចឹងខ្ញុំហៅថាបងអុកញ៉ាមែនទេមិនតន់ពេញចិត្តខ្ញុំទេបងយ៉តល្អណាស់ល្អណាស់ខ្ញុំកំព្រីកំព្រីគ្មានបងប្អូនឬសាច់សាលោហិតទេដូច្នោះបើមានប្អូនស្រីម្នាក់ខ្ញុំមិនដឹងជាសប្បាយចិត្តយ៉ាងណាទេបងចាត់ទុកខ្ញុំជាប្អូនស្រីទៅវិញទេលោកម្ចាស់អឺខ្ញុំសូមដើរទៅត្រៀមក្នុងសួនច្បាររបស់លោកម្ចាស់ម្ដងតើបានទេតាមចិត្តបងស្រីទៅចុះណាចាអឺអ្នកនាងម៉ៃហេតុអីអ្នកនាងសំឡឹងមុខខ្ញុំមិនដាក់ភ្នែកចុះអញ្ចឹងព្រោះខ្ញុំឆ្ងល់ឆ្ងល់រឿងអីចាបងជាយុទ្ធជនខ្លាំងពូកែធ្លាប់ចុះស្នាមក្រោមដាវលំពេងលើសមរភូមិចុះហេតុអីបងចុះចិត្តកំតាមក្នុងសួនផ្កាដែរបាននិយាយពីមនុស្សជាតិគេត្រូវនិយាយពីមនោសញ្ចេតនាបងយ៉តចេះមានមនោសញ្ចេតនាដែរខ្ញុំជាមនុស្សខ្ញុំមិនមែនជារូបចម្លាក់ពីថ្មអីណាប៉ុន្តែបេះដូងរបស់បងជាថ្មបេះដូងខ្ញុំជាថ្មអញ្ចឹងមែនត្រូវហើយនិយាយនេះត្រូវណាស់បេះដូងខ្ញុំជាថ្មមិនមែនជារឿងសង្គ្រាមវណ្ណៈទេគឺពួកលោកជ
ាសត្រូវក្រោយខ្នងរបស់ប្រទេសជាតិដែលខ្ញុំកំពុងតែរកមុខតែជួយខ្ញុំជាប្អូនប្រុសបង្ការរបស់អ្នកម្នាក់នោះណាយើងយកទៅហើយណាតាមលោកអត់ទេខ្ញុំយកហើយប្អូនអ្នកម្នាក់នោះធម្មតាឬសាយាវាអូបានណាដោយហេតុអីឯងលោកឲ្យលោកឲ្យយើងអូបាញ់ញ៉ាច្រាំងណាណៃយោយ៉ាធម្មតាឬសាយាវាអូបានណាដោយហេតុអីឯងលោកឲ្យលោកឲ្យយើងអូបាញ់ញ៉ាច្រាំងឯងទៅតាមធ្វើតាមបាញ់ជាប្រេងណាប្រាំងជំរាបមេឲ្យស្ដាំងឲ្យច្បាំងយើងបងថ្លៃអាស្ដាំងយើងកាន់អាចាសឹកខ្លាំងខ្លាក្រៃអាចាសឹកដៅក៏មិនខំជាងខ្លួនខ្លាចដែរចៃយ៉ាប្រឆាំងទៅស្ដាច់អាយទុកឲ្យខ្ញុំទៀតហើយសម្រាប់មនុស្សម្នាក់ដើម្បីយកជ័យជំនះលើខ្មាំងសង្គ្រោះអាយុជីវិតប្រជាជនទូទាំងនគរណាបាទបាទអាយអាយទៀតកូនហើយសប្បាយចិត្តណាស់ក្រៅពីអគ្គមហាសេនសិនព្រះករណាទ្រង់សព្វរាជហឫទ័យលើខ្ញុំជាងគេរឿងអ្វីអ្វីដែលខ្ញុំសូមសុំព្រះអង្គសូមបានទំពាក់តាមតែស្ដាប់ខ្ញុំមិនទុកចិត្តទេអូយអូយលោកឯងខ្ញុំមិនទុកចិត្តទេខ្ញុំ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 ខ
มูออนฮัดไอ้อ่อนยุ่งกับใส่สั่งจังนะนาถ้วยไอ้อ่อนค้างไงเป็นทำไมขี้มันจะช่างจำนะกล้าเก่งนะขี้มันจะนั่งไปจองก่อนกลับไปจับโต๊ะเตะๆอ่อนฮัดไอ้อ่อนช่วยจับเราขณะนั้นเมียนเรื่องไอ้ยังนะอ่อนปรับบ้างมั้งเป็นทำไมป้อนแก่ตอนกินสำลับจ้าตาลายทำไมมันใจจงระแกะตอนกินสำลับสำลับไปกลับไปตาหนาพลอยเป็นไม่จังนะขนาดหนาใครตีไปเจ้าวัดน้องเต้ฮะเป็นวัดเป็นสามไม่ไปเจ้าวัดแต่เองกันนะวันนี้หนาพลอยเต็มนะมันกูพระองค์พระกุลัญญาจักอันจังจ้าส่งพระองค์ตรงไปดำไรมือไปเจ้าวัดนึงมันเที่ยวกู้กี่เงินเอาหรือใส่มันจ่ายจ้าหลวงพ่อองค์กายเป็นพร้อมตัวตามตัวเพื่อสมัครเจ้ากลับตัวฮะโอ้ยใส่กระจงพระเจ้าเป็นธรรมะตั้งปีตอนติดตามโมนาได้โอ้ยใส่กระจงจังพระองค์อาจารย์ไม่ยัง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 ไม่นึงออกงากลาหอมชื่อมันเนี่ยพูดน้องท่านสิเด็กชูยอดประมาทเจ๊หน้าโดยเห็นสำหรับคนไฟระบอกยืนโดยฉะนั้นลูกจังปีเราเลิกกรอบตัวบังกราบเฉลยสักซีมดังบ้าบอลนุ่มมาดองจีบิงกูน่าไพลเซส่งตัวเปรี้ยจีบิงเกียร์กราบตูหายบังจูนคลุนเด็กชูยอดมาเอายังกัดตัวเกียร์ไปงัดเลยกูน่าไพลเซโอ้มกราบวายตัวบังคุณตัวนาจีอมิจ่าฮะลูกจะใครนั่งลูกลาหอมเลือกทอดได้เหมือนบ้านประมาณใครพร้อมไม่กระตุ้นมาวิ่งจังเหรอไอ้แม่มันขึ้นมาเจยอดลูกอัดมันจับเงินมาพังซะเหรอบอกเป็ดบุกโกนะตู้เปล่ามึงก้มบานกรุบตามบัตรบัญชีบอกพระองค์สอบกรุบทั้งอ๊อฟคนตายคนตายยังไม่เนอะคนตายยังไม่กดอาถรรพ์ไว้ใช่ตู้เปล่ามึงก้มจะฟีเนี่ยเลิกตัวเติมโดนชูตัวชูได้ชูยอดให้บังหันจดหมายลายพระห่อในขาบอกพระองค์ในดมเร็วเอาตู้เปล่ามึงก้มเติมปราบปรามสงครามจมูกเลยเนี่ยให้เอาได้ชูยอดโจครูนมองตัวตู้เอ้าไอ้อาญาณนึงอย่าท่าอย่างไรอย่าท่าอย่างไรใต้มาเต้และเคินจับนายหรือบอกพระองค์เนาะบาปบาปตรมเนียงแน่แน่ได้เจอยศอับตักสดสักมาจะซอยสุดได้กำหังให้โบมกันปุกยมท่าท่าอย่างไรกดกุ้งแต่โจกลืนมุกแต่ตัวตกเต้ตอนแต่จำอ้อยสังเกตจับศพกลุ่มซ้ำผู้ก้าได้เต้นจะเทือกสักนี้ก็เจี๊ยบริษมันเชื่อระบบพระองค์ได้พระองค์มันยังปฏิเสธหน้าอย่างสักหนึ่งกิจสัญญาเลยและอาสอพ้องนะกราบตูนยังกราบตูนยังประชาบอกบอกเปิดประกาศนาตู้เปล่งกลุ่มลมเฮียนจับบังคอมเต้เพื่อสมกอลคืนเพื่อจะเฮียนบอกได้โจยอดสุดใจองอาจคลาหารหายความโกรธเมฆกอดตัวปีตังอ้อกระตุ้นรับตู้ประกอบแม่นหายก็อ่องบัดคาดเอาแต่หาวายอดหน่อยโซ่จะมันไหนหน้าตอนเปล่าเนี่ยผู้ดอนไหลเต้โจรโลกแตงเฟรย์จะสร้างจิตปัญญาหาวได้โจยอดเอาโจคลื่นมาช่วยยื่นเจ็บบัดคาดเอาพระอากาศเพื่อสังเกตมุสนะผู้ดอนไหลเต้ต้มตัวเปรย์เป็นเชือก
ជាមនុស្សមែនណាស់ណាប៉ុន្តែក៏មិនចឹងមែនព្រះអង្គសាររបស់បងពីរទៅហើយវានៅតែប្រកែកពំប្រមកតែវាសន្យាថាឲ្យទៅចាប់ពីក្រៀមវានឹងជួយមកទទួលទោសជាមិនខានឥឡូវហ្នឹងសារទី3បងប្រឲ្យគេនាំយកទៅពី3ថ្ងៃទៅហើយណាប្រកាសនៅសារមកវិញបានដឹងរឿងរ៉ាវហ្នឹងណាអូនណាព្រះអង្គជាតាក្រាំងផែនដីសំសុំមកឲ្យអាយត្តនោះវាមិនបានតាក្រាំងនោះហើយអាយ៉តវាថាយ៉ាងម៉េចដែរកូរ៉ូណាថ្លៃសេះបន្ទាប់ពីអានចប់ដឹកជួយយ៉តអត់មាននិយាយអីទេតែគាត់បានផ្ញើសារមួយមកថ្វាយព្រះអង្គក្រាបទូលអើមើលសារនោះវាថាយ៉ាងម៉េចខ្លះសូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ពីចំណាយដោយសង្គ្រាមកំពូលកលយុទ្ធខ្លាំងទូលព្រះបង្គំទាំងអាចបោះបង់សមរភូមិទៅទូលទោសព្រះបានទេទូលព្រះបង្គំសន្យាថាកាលណាពួកឆ្មៃសឹកនោះរៀបទៀតហើយទូលព្រះបង្គំនឹងចូលខ្លួនមកទទួលទោសឥតគិតនេះឡើយប៉ុន្តែដើម្បីថ្វាយព្រះអង្គរៀបនៅការពិតមួយថ្ងៃស្អែកនេះទូលព្រះបង្គំនឹងមកដល់ព្រះរាជធានីដើម្បីជួបជាមួយអ្នកដើមចោតផ្ទាល់មកជាមួយគ្នាសូមបកករណាព្រះព្រះមេតាប្រុសព្រះរាជទានឱកាសតាមចំណុំពោដល់ទូលព្រះបង្គំផងសូមព្រះកម្មតិទេពព្រះប្រកបតែនឹងសេចក្តីសុខគ្រប់ទិវារាត្រីកំបីគ្លៀងគ្លៀតឡើងហត្ថលេខាអព្ភញារៀងរាជដៃចូលយោចង់ជួបអ្នកដើមចោតល្អលោកចក្រីបាទថ្លៃសេះឯនេះលោកត្រូវរៀបចំឲ្យមានការជួបទល់ពាក្យសម្ដីជាមួយគ្នារវាងអូននោះនិងអាយ៉តទៅចុះក៏ដល់ថ្លៃសេះប៉ុន្តែអាយ៉តពីមុនជាបាវបំរើរបស់គេទេក៏ដល់ខ្ញុំស័កសមឈរឬអង្គុយស្មើនឹងមហាសិរីរបស់យើងឡើយដូច្នេះត្រូវរៀបចំអាសនៈឲ្យអូននោះអង្គុយលើប៉មក្បែរខ្លងសៀប្រះរាជវាំងហើយឲ្យអាយ៉តវាឈរនិយាយពីខាងក្រោមក្រៅសំពេងបានហើយលីទេគាត់អាចដែរអូលោកអង្គញ៉ាដែលជួយយ៉តជួយមកហើយបាទអើសូមលោកឈប់ទៅនេះសិនចុះណែពូមិនដែរអ៊ីចឹងកុំលេងទៅមកជំរាបសួរអស់លោកទាំងអស់គ្នាបាទបាទបាទខ្ញុំទាំងអស់គ្នានេះធ្វើជាសាក្សីក្នុងចាំស្ដាប់ហើយសម្ដេចយោធាទូលហៈលោកជាអ្នកកត់ត្រាអូនោះអូអ្នកមានចិត្តមកហើយអ្នកសុំលោកតាជួសាក្សីដេញដោលអ្នកមានចុះជំរាបសួរអ្នកមានចុះចូលយកមិនខាហានណាធម្មតាមិនគាត់ត្រូវតែខាហានពេលធ្វើទឹកសង្គ្រាមឈ្នះគឺព្រះមនុស្សនោះជាអ្នកដើមចៅនេះទៅហើយហេតុអីដែលជួយយកសម្រាប់ផងប្រុសរបស់យើង
ព្រោះមានចៃសរកែមានប្រឆាំងនឹងអាជ្ញាសឹកខ្ញុំគាត់មិនខំមិនខំបានដល់ហាក់មកបើនយើងដល់កម្រិតខ្ពស់បំផុតគឺស្នៀត
អាគុណកៈនឹងស្ញាត់គប់កូនដៅទោះជាសត្រូវខ្លួនណាក៏ដោយក៏ពុំអាចគេចពីស្ញាត់គប់អាវុធនេះបានដែរអាខ្ញុំទៅស្រីចរៃដើម្បីជំនះឧបសគ្គក្នុងការធ្វើសឹកសង្គ្រាមលើកនេះខ្ញុំបានសម្លាប់ប្អូនថ្លៃនិងមហេសីរបស់ព្រះជាដូច្នេះសូមអស់លោកទូលព្រះអង្គផងថាកុំឲ្យទ្រង់ព្រួយព្រះរាជហឫទ័យឲ្យសោះកាលណាសង្គ្រាមបានជ័យជំនះហើយយកខ្ញុំនឹងចូលមកទទួលទោសពីព្រះអង្គជាមិនខានអត់មានកិច្ចនេះទេអស់លោកទាំងអស់គ្នារៀបចំតបរួចហើយឬនៅបាទតបរបស់យើងត្រង់ទីរៀបចំយ៉ាងមានសណ្ដាប់ធ្នាប់តាមក្រុមតាមកងរួចហើយលោកដេជោឥឡូវនេះរងចាំតែលោកមេតបអញ្ជើញទៅត្រួតពិនិត្យនិងដាក់បញ្ជាបំណោះនឹងអាចចេញដំណើរទៀតបាទដោយអស់លោកជ្រាបស្រាប់ហើយតាំងតែពីដើមមកនគរសៀមតែងតែលើកតបមករំលោភឈ្លានពានបង្កសង្គ្រាមវាយដណ្ដើមយកអាណាខេត្តនានានិងទ្រព្យសម្បត្តិដ៏មានតម្លៃផ្សេងៗពីកម្ពុជាយើងទៅគ្រប់សម័យកាលលើពីនេះប្រជាជនយើងតែងតែរងគ្រោះយ៉ាងវេទនាខ្លាចថាគួរឈឺចាប់ជាទីបំផុតដោយសារអំពើរំលោភរបស់សៀមពេលនេះមកយើងបណ្ដោយឲ្យពួកឆ្លើយសឹកបះបោនេះមានមូលដ្ឋានទ័ពហើយចេញមុខប្រឆាំងយ៉ាងដូចនេះមិនយូរមិនឆាប់ប្រចាំក្រុងអយុធានឹងលើកទ័ពមកជួយពួកវាជាមិនខានដល់ពេលនេះសង្គ្រាមរវាងនគរនិងនគរមុខជាផ្ទុះទៀតហើយសូមបងប្អូនទាំងអស់គ្នាផ្ដាច់ណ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 ានឹងធ្វើបាលីកម្មគ្រប់បែបគ្រប់យ៉ាងទាំងអស់ព្រោះជាត្រូវបូជាសង្ខារក៏ឥតស្ដាយស្រណោះដែរដើម្បីបុព្វហេតុប្រទេសជាតិបុព្វហេតុប្រជាជនសូមអស់លោកចាំស្ដាប់បញ្ជាខ្ញុំឲ្យច្បាស់មឿងកំពុងហៅត្រូវនាំទ័ពទៅចន្លោះឲ្យពួកសត្រូវលើកគ្នាចេញពីបន្ទាយមកតទល់ហើយលោកត្រូវធ្វើកលជាទុនដៃឲ្យគេដឹងតាមមកតំបន់ព្រៃខ្មែរបាទសូមទទួលលោកជាទៀនមានលង្វែកបាទត្រូវនាំទ័ពវៀងតាមព្រៃទៅលាក់ខ្លួនបែកខាងក្រោយបន្ទាយរបស់ខ្មាំងពេលណាទ័ពមានកំពុងហៅចន្លោះឲ្យពួកវាចេញពីបន្ទាយរួចហើយលោកត្រូវនាំទ័ពវាយលុកចូលកាន់កាប់បន្ទាយរបស់សត្រូវឲ្យបានសូមទទួលបញ្ជាអង្គការព្រំស្រីនឹងលោកបងាត់ស្ដាំនាំទ័ពទៅលាក់ខ្លួននៅតំបន់ព្រៃខ្មែរបាត់មុខស្នែងក្របីចាំលំវត្តបាទខ្ញុំដឹកនាំទ័ពធំចាំវាយប្រហារនៅពេលណាដែលកងទ័ពសៀមធ្លាក់ក្នុងការលំវត្តហើយធ្វើដូច្នេះសត្រូវមុខជាស្លន់ស្លោជាមិនខានខ្ញុំសូមផ្ដែផ្ដាំថាយើងមិនខ្លាចសត្រូវជាដាច់ខាតប៉ុន្តែយើងក៏មិនត្រូវមើលងាយសត្រូវដែរឥឡូវនេះសូមអស់លោករៀបចំចេញដំណើរតាមមុខសញ្ញាណាខ្ញុំឈ្មោះឈិតជាមេតបលើពលសកម្មត្រូវចាញ់សន្ធិមដោយស្នាដៃដែលជុំនេះហើយទៅជាប់ជាឆ្លើយសឹកនៅស្រុកខ្មែរប្រចាំ
កម្មវិធីអោយលោកមេក្រប់មានប្រសាសន៍ទៅណាបើកុំតែដាច់ទូមាសស្លាប់ម្លេះពួកយើងពុំហ៊ានបះបោប្រមោផ្ដំរហូតបានស្បខ្លាំងយ៉ាងនេះទេរៀនអើដោយលោកដឹងស្រាប់ហើយណាដោយលោកដឹងស្រាប់ហើយបាទរៀនជាច្រើនលោកច្រើនសារមកហើយតបនគរយើងលើកយកមកវិញស្រុកខ្មែរទេណាក៏តែងតែត្រូវដូចជូនេះវិញខ្ចាត់ខ្ចាយជានិច្ចដូចនេះពេលនេះមេតបដល់ខ្លាំងពូកានោះវាអស់ជីវិតទៅហើយបើយើងមិនវិញយកស្រុកខ្មែរម្ដងនេះទៀតទេនេះគឺបានឈ្មោះថាយើងនៅលងងណាលោកឈិតជាតិឱកាសដែលតបបះបោយើងកំពុងតែខ្លាំងខ្លានេះគួរតែផ្ញើសារមួយទៅក្រុងស្រីអយុធ្យាថ្មីព័ត៌មានដល់ប្រជាយើងដើម្បីសុំតបជំនួយព្រះអង្គព្រួតគ្នាវិញលោកក្រុងឧដុង្គមានជ័យក្តោបយកស្រុកខ្មែរតែម្ដងទៅទៀតល្អយោបល់របស់លោកកៅប្រសើរណាស់យើងកំពុងតែគិតគូររបៀបនេះដែរក៏ប៉ុន្តែនេះលឺសូដំណឹងថាតបដែលចូលយត់មកបោះមន្ត្រីនៅលង្វែកទើបយើងភ្លេចទៅវិញព្រោះលោកថាគិតគូរពីបញ្ហាផ្សេងៗនិងបញ្ហាការពារលោកមិនក្រាប់បានទៅព្រួយអីយើងខ្លាចតែដែលជួមាសម្នាក់តែសូមជម្រាបប្រសាសន៍លោកមេតបចៅមុខណែចៅមើងកំពុងហៅបានលើកតបមកជិតដល់បន្ទាយយើងហើយទៀតចាំមើលណាចាំមើលធ្វើឲ្យពួកក្បែរវាស្គាល់ស្នាដៃយើងម្ដងទៀតឥឡូវនេះលោកកាន់ទៅលើកតបរបស់លោកទៅស្លាប់ឆ្វេងបាទអើហើយលោកដាំវិញត្រូវលើកតបរបស់លោកទៅស្លាប់ដាំចេញសម្រាប់ពួកវាឲ្យកំអុយសោះម្នាក់បាទបាទសូមទទួលបញ្ជាអាហើយយើងកាន់តបធំនៅកណ្ដាលឮទេបាទសូមជួយយើងសុបាយណាអូណាសូមគ្រប់លោកដេជោតើគាត់យ៉ាងណាដែរចំពោះឆ្លើយសឹកស្ៀមដែលនៅសេះសល់ទាំងប្រមាណនោះទៀតមិនជូនទៅក្រុងអដុងប៉ុន្តែលោកត្រូវចាត់ចែងកិច្ចការមួយជាមុនសិនអាកិច្ចការអីទៀតលោកត្រឡប់ទៅបន្ទាយភ្លាមហើយលោកចាត់ឲ្យគេធ្វើគ្នាមួយប្រវែង8ហត្ថលៀបហឹងគុលមានច្រវាក់ដៃនឹងជើងចាំ4សពគ្រប់ផងណាអីចុះខ្ញុំមកមួនម្លឹងម្លឹងលោកប្រុងដាក់នរណានោះអឺដាក់ខ្លួនខ្ញុំផ្ទាល់ហ៎ជុងដូនក្រាបថ្វាយបង្គំបកាណាជាម្ចាស់ណាមានការអីអង្គញាចក្រីក្រាបបង្គំទូលបកាណាថ្លៃសេះដែលជោយតបក្រាបពួកឆ្លើយសັບសៀមដែលបះបោនោះបានប្រកបដោយជោគជ័យហើយក្រាបទូលពលសៀមស្លាប់អស់ពាក់កណ្ដាលសល់ប្រមាណចាប់ដាក់ជាឆ្លើយវិញទាំងអស់ឥឡូវនេះដែលជោយតបានឲ្យគេបំពាក់គ្នាខ្លួនឯងហើយដើរចូលមកក្នុងបរមរាជវាំងដើម្បីថ្វាយដល់អាញាសឹកវិញនិងចាក់គ្នាមកទទួលទៅបណ្ដាចាអាយតចំជាខ្លះហានមែនអស់ទាំងយ៉ាងយ៉ាងយ៉ាងនៅអាណានិគជានោះសុទ្ធតែបានបង្ខំមានញញឹមប្រាប់ប្រាប់អំពើស្មោះទៀតដូចដូចនេះបើយើងសម្លាប់អាយ៉ងខ្លាចក្រៃគេនឹងលោកចក្រីណាសេះយើងមិនចង់ឃើញមុខអាយ៉តទេលោកត្រូវទៅប្រាប់សម្ដេចជវាទុលាឲ្យទទួលយកដាវអាញាសឹកហើយដោះគ្នាងឲ្យវានឹងមិនដេញវាឲ្យចេញពីវាំងប្រឡប់ទៅត្រួតដែនកំពង់ស្វាយដោយដើមវិញចុះក្រាសេះទួលបង្គាក្រាបទូលយតខ្ញុំជួយអបអរសាទរចំពោះជ័យជំនះក្នុងសង្គ្រាមរបស់យតណាអូលោកជំទាវខ្ញុំជម្រាបសួរចាខ្ញុំគ្រាន់តែទទួលដំណ
ដឹងថាយតមកដល់ខ្ញុំក៏មកជួបភ្លាមដែរព្រោះយតឆ្លាប់ទៅច្បាំងជាមួយនឹងប្តីខ្ញុំជារៀងច្រើនលើកច្រើនសារខ្ញុំហាក់ដូចស្រមៃថាគាត់នៅរស់ហើយទៅធ្វើសង្គ្រាមដូចមុនអញ្ចឹងធ្វើឲ្យខ្ញុំទន្ទឹងមើលផ្លូវគ្រប់ពេលវេលាឃើញយតវិលត្រឡប់មកវិញដោយជោគជ័យយ៉ាងនេះខ្ញុំសប្បាយចិត្តអើយសប្បាយចិត្តខ្ញុំសូមថ្លែងអំណរគុណដោយក្តីរំភើបចំពោះទឹកចិត្តប្រកបដោយសប្បុរសធម៌របស់លោកជំទាវដែលធ្លាប់មានចំពោះរូបខ្ញុំតាំងពីដើមរហូតដល់សប្តាហ៍ថ្ងៃនេះឥតមានប្រែប្រួលបន្តិចទេនេះជាវត្ថុដែលខ្ញុំរៀបចំផ្ទាល់ដៃយ៉ាងសម្រិតសម្រាំងទុកឲ្យយតជារង្វាន់ណាមានតាំងពីក្រមាចរជាក្រោមខ្នើយប៉ដិនជាដើមប៉ុន្តែនៅរង្វាន់មួយបែបទៀតដែលខ្ញុំរកអាយ៉ាពុំទាន់បានណារង្វាន់អីទៅដែលលោកជំទាវរកពុំទាន់បាននោះអូរង្វាន់ទឹកមិនទល់ក៏ចង់ជីវិតរបស់យ៉ាណាទឹកខ្ញុំមិនទល់បងមិនដែលធ្វើបាបអូនម៉ៃសោះហេតុអីបានជាអូនម៉ៃ
ចោទថាបងជាអ្នកធ្វើបាបអូនម៉ៃអូនអូនធ្វើច្រឡំហើយខ្ញុំតូចចិត្តខ្ញុំតូចចិត្តម៉ាក់អូនម៉ៃយកច្រឡំទៀតទាំងអូនស្តីដណ្ដឹង
ជាស្រែនឲ្យបងហេតុអីបងធ្វើអញ្ចឹងព្រោះបងត្រូវឲ្យជុំទៀលស្រែនត្រង់ឡើយទៅស្នៃរូបខ្ញុំបងគិតយ៉ាងម៉េចបងគិតយ៉ាងម៉េចទៅវិញម៉េចគឺជាប្អូនស្រីម្នាក់របស់បងពីមួយឆ្នាំមកខ្ញុំត្រូវបងទៅស្គួតតាំងទីបំផុតបានទទួលត្រឹមតែពាក្យថាប្អូនស្រីប៉ុណ្ណោះខ្ញុំសំលៀកបងទៅបងខ្ញុំតាមអូនមិនស្ដាប់ផងទៅស្ដាប់ពាក្យសំដីដែលបងធ្វើខ្ញុំឈឺចិត្តណាស់មិនសេចក្តីស្នេហាពិតប្រាកដគឺពុំអាចបង្ខំបានទេព្រោះស្នេហានេះវាផុសចេញមកពីមនោសញ្ចេតនារបស់យើងសុទ្ធសាធបងស្រឡាញ់រាប់អានមិនដោយស្មោះលើបងមិនយកសេចក្តីស្នេហាខ្លែងបន្លំទៅបោកប្រាស់អូនណាអើបានចឹងបងក្រំតែស្រឡាញ់ខ្ញុំរាប់អានប៉ុណ្ណោះទេស្នេហានឹងការស្រឡាញ់រាប់អានវាចែកដាច់ពីគ្នាស្រឡះនឹងមិនសូមជូនពរឲ្យបងបានរស់ក្នុងសុភមង្គលជាមួយជំទាវស្រែនតិចចុះខ្ញុំសូមលាហើយជប់សិនជប់សិនមិនណែបើអូនមានចិត្តជ្រះថ្លាក្នុងសាសនាដោយស្មោះស្ម័គ្រមែនបងមិនហ៊ានខាត់ទេប៉ុន្តែបើអូនទៅបួសព្រោះតែឈឺចាប់ក្នុងរឿងនេះគឺជាការខុសឆ្គងទៅវិញហើយក៏ខុសឆ្គងព្រោះអូនជំនះឧបសគ្គក្នុងជីវិតពុំបានទេទៅប្រតិបូទេខ្ញុំកាត់ចិត្តពីបងហើយមកពិតជាកាត់ចិត្តមែនចាំបាច់អីអូនទៅបួសទៀតគួរតែអូនរក្សាយុវវ័យរបស់អូនឲ្យរឹងតាំងពីស្វាងដើម្បីកសាងប្រទេសណានេះពិតជាគំនិតវីរៈបុរសមែនបងយ៉តខ្ញុំសូមសំពះសូមបងធ្វើជាបងខលរហូតអស់មួយជីវិតណាបងអូនមិនបងសប្បាយចិត្តណាស់ក្រោកឡើងអូនលោកដេជោរឿងនឹងមិនកើតទេណាយ៉ាងម៉េចទៀតហើយលោកព្រំស្រីបាទនេះជាលើកទី3ទៅហើយប៉ុន្តែអរិយាប័ត្ររបស់ជំទាវស្រែនៅតែរឹងរូសដដែលអត់មានជំជឿបន្តិចសោះទេស្រែប្រកែកទៀតបាទដូចតែលើកមុនអញ្ចឹងពេលដែលពួកខ្ញុំជាចៅមហាជាចាស់ទៅទុំចូលទៅដល់លោកជំទាវរៀបចំទទួលយ៉ាងរាក់ទាក់ស្និទ្ធស្នាលអត់មានរង្គោះសោះប៉ុន្តែពេលដែលនិយាយចូលដល់ការស្ដីដណ្ដឹងរូបគាត់ជួលោកដេជោជំទាវស្រែតបយ៉ាងញញឹមប្រព្រឹត្តថាគាត់មិនអាចទទួលលោកជាសាមីបានទេព្រោះលោកជាបាទជាអតីតបាវបម្រើរបស់គាត់ហើយមិនដើមកំណើតណែកំណើតជាជនជាយ៉ាងដូចបាទជាជនភាគតិចផងបាទខ្ញុំពិបាកយល់ចិត្តរបស់ជំទាវស្រែណាស់លោកដេជោតាមខ្ញុំសង្កេតពិចារណាលោកជំទាវហាក់ដូចជាមានសមានចិត្តចំពោះលោកណាស់ប៉ុន្តែមកពីមានទំនាស់វណ្ណៈគឺជាយ៉ាងខណ្ឌញ៉ែកណាស់ជំទាវស្រែនជានារីបញ្ញាពិតក៏យ៉ាងនៃស្រីគ្រប់លក្ខតែនៅមានគំនិតប្រកាន់វណ្ណៈប្រកាន់ពូជសាសន៍ដែលបណ្ដាលមកពីបរិយាកាសរបស់សង្គមបាទពិតជាអញ្ចឹងមែនហើយលោកជំទាវមិនអីទេខ្ញុំនឹងព្យាយាមធ្វើឲ្យមានភ្នាក់រលឹកលោកទៅចាត់ចែងសង្រងឲ្យធំដើម្បីប្រົບធ្វើបន់រំលឹកដល់វិញ្ញាណខណ្ឌរបស់គ្រូខ្ញុំណាអូបាទមិនអីទេឯរូបសំណាកលោកគ្រូនិងពុទ្ធរូបដែលខ្ញុំឲ្យជាងឆ្លាក់ពីថ្ងៃមុននោះត្រូវយកទៅតម្កល់លើអាសនៈកណ្ដាលលំបន់ដើម្បីធ្វើសក្ការៈបូជាសូមលោកជួយចាត់ចែងឲ្យបានអភិក្ខធម៌ណាបាទហឺ
ិបាកចិត្តណាស់យត់នេះពឹងតាក់ចាស់ទុំឲ្យចូលមកស្ដីដណ្ដឹងខ្ញុំពីបីសាទៅហើយយាមិញThank you.
ជើងណែអែមលឹកស្អែងមើលអាជាណានេះប៉ិនឆ្លាក់រូបសំណាកដូចដីខ្ញុំបេះបិទណាព្រះពុទ្ធរូបក្បែរនោះក៏ល្អដែរលោកជំទាវនឹងហើយខ្ញុំចូលទៅដឹកធូបស្វាយបង្គំសិនសឹមយើងយករំដាប់ទៅចូលបិណ្ឌជាក្រោយណាបងមីបងមីសូមបងទៅចាំសុខតតិគុកសូមបីឃ្លៀងឃ្លាតឡើយជំរាបសួរលោកទីទៀងយីចាយកទៅរៀបចំពិធីបិណ្ឌបានអធិកអធមណាណាលោកទីទៀងបត់ជើងចំចាស់អីហ្នឹងមិនចាំទួអញ្ចឹងខ្ញុំសំពះព្រះពុទ្ធរូបនិងរូបសំណាកប្តីខ្ញុំណាត្រូវហើយលោកជំទាវវត្ថុទាំងនេះជាទីសក្ការៈក្នុងពិធីបុណ្យលោកជំទាវត្រូវតែសំពះអញ្ចឹងហើយប៉ុន្តែលោកជំទាវដឹងទេថារូបទាំងពីរហ្នឹងសាងពីអីទេយ៉ាប់ចំប្លែកណាស់ស្មានថាលាបពណ៌ល្អស្អាតនិងតុបតែងវិចិត្រប៉ុណ្ណឹងខ្ញុំមិនមែនដឹងទេរូបសំណាកនិងរូបព្រះនោះឆ្លាក់ពីឈើមិនមែនថ្មទេណាយត់ត្រូវហើយប៉ុន្តែជំទាវដឹងថាខ្ញុំយកឈើអ្វីមកឲ្យគេឆ្លាក់ទេយីធ្វើមិនខ្ញុំនឹងដឹងបានរូបសំណាកលោកគ្រូនិងពុទ្ធរូបនេះខ្ញុំបានទៅលួចយកកម្មចិត្តដើរទីលើទីផ្ទះលោកជំទាវមកឲ្យគេឆ្លាក់ណាយីអញ្ចឹងបានជាពីថ្ងៃមុនខ្ញុំបាត់កម្មចិត្តដើរមួយកម្មចិត្តដើរនោះជាឈើដែលលោកជំទាវជន់វាព្រឹកល្ងាចព្រឹកល្ងាចរាល់ថ្ងៃប៉ុន្តែលុះយកមកឆ្លាក់ធ្វើជាប្រពុតលោកជំទាវបែរជាបត់ជើងសំពះទៅវិញនេះបានសេចក្តីថាលោកជំទាវសំពះកម្មចិត្តដើររបស់ខ្លួនទៅឬយីអូខ្ញុំយល់ហើយចាក់អញចាញ់ខ្ញុំខ្ញុំមិនមែនជាអ្នកចាញ់ទេI'm sorry.
្វាយចង្មូលខ្ញុំសំឡឹងរកមេរីណាឲ្យមានលក្ខណៈល្អគ្រប់យ៉ាងដូចស្រែងគ្មានសោះដូច្នេះហើយទៅខ្ញុំចេះតែទទួលស្បីដណ្ដឹងស្រែងលើពីនេះទៅទៀតលោកគ្រូជាអ្នកមានគុណផ្នែកចិញ្ចឹមខ្ញុំដោយសេចក្តីសប្បុរសជាទីបំផុតអត់ពីលោកគ្រូទៅខ្ញុំពុំចង់ឲ្យស្រែងបានទៅបរោះណាផ្សេងទៀតទេព្រោះក្រែងប៉ះនៅមនុស្សមិនល្អនាំឲ្យអនាគតរបស់ស្រែងធ្លាក់ទៅក្នុងការឈឺចាប់ដោយប្រការផ្សេងៗណាខ្ញុំអណិតនឹងស្រឡាញ់ស្រឡាញ់យាតលើដើមទៅទៀតប៉ុន្តែដៃសាមានគុណិតប្រកាន់វណ្ណៈទេពចេះតែប្រកែកឥឡូវនេះខ្ញុំលែងស្ទាក់ស្ទើរក្នុងចិត្តហើយជាពិសេសការប្រកាន់ពុជសាសគឺជាគុណិតអយុត្តិធម៌បំផុតឧទាហរណ៍ដោយរូបអ្នកបានមានបានកំណើតជាជនជាតិភាគតិចប៉ុន្តែស្មារតីស្នេហាជាតិរបស់យាតគង់ខ្ពស់ជាទីបំផុតអឺវីរភាពរបស់អ្នកឧត្តមឧត្តមណាស់សម្រាប់ទំព័រសាវតារបស់នគរកម្ពុជាយើងនេះណាបងយាតខ្ញុំសូមជូនពរបងមិនថ្ងៃរៀបការឲ្យហើយសូមបងទាំងពីរបានប្រកបទៅនឹងសុភមង្គលវិបលសុខរហូតអវសាននៃជីវិតញ៉ឹងម៉ៃបានមាត់បានកណាស់ដូច្នេះណាខាងក្រុមថ្មីនៅក្រុមភ្លេងសំប្រគំដើម្បីអបអរចំពោះស្មារតីភ្នាក់រលឹកឥតប្រកាន់ឈប់ប្រកាន់វណ្ណៈប្រកាន់ពុជសាររបស់ជំនឿស្រែណាសូមជួយ